ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានហើយវីដេអូនេះធ្វើជាពិសេសសម្រាប់បងប្អូនថ្នាក់ទី12អញ្ចឹងសង្ឃឹមថាបងប្អូនអាចចំណាយពេលប្រហែលជា10នាទីទេស្ដាប់បន្តិចទៅមិនមែនជាការចែករំលែកចំណេះដឹងឬក៏អីឲ្យទូលំទូលាយទេប៉ុន្តែវាគ្រាន់តែថាចំណុចខ្លះគឺខ្ញុំអាចចែករំលែកបានមិនមែនចែករំលែកថាពួកយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យប្រឡងជាប់អីឬទេអានេះខ្ញុំអានេះយើងចាំចែកនេះក្រោយទៀតវីដេអូនេះគឺទី1ធ្វើសម្រាប់បងប្អូនថ្នាក់ទី12ហើយមួយទៀតគឺធ្វើសម្រាប់ពុកម្ដាយឬក៏អ៊ំពូមីងដែរគាត់មានកូនកូនរៀនថ្នាក់ទី12ខ្ញុំផ្ដោតអត់ផ្ដោតទៅលើរបៀបនៃការរៀនធ្វើម៉េចឲ្យប្រឡងជាប់ឬក៏អីទេណាមិនមែនផ្ដោតទៅលើចំណុចហ្នឹងទេប៉ុន្តែខ្ញុំផ្ដោតទៅលើចិត្តទៅលើយើងនិយាយថាផ្លូវចិត្តដែលបងប្អូនអាចនឹងជួបប្រទះណានិយាយឲ្យខ្លីឲ្យកុំឲ្យវែងឆ្ងាយខ្ញុំថាអញ្ចឹងខ្ញុំចង់ប្រាប់ពួកយើងអំពីរបៀបត្រៀមចិត្តទទួលយកលទ្ធផលពីព្រោះថាគ្នាយើងខ្លះគាត់មានគេថាចិត្តរបស់គាត់មួយហ្នឹងគឺគាត់រំពឹងខ្ពស់ហ่ะគាត់ថាអញត្រូវតែជាប់អញត្រូវតែជាប់អញត្រូវតែជាប់អញ្ចឹងណាអញ្ចឹងនៅពេលដែលលទ្ធផលមិនដូចចិត្តរបស់គាត់គាត់អាចនឹងមានសម្ពាធណាមួយអីអញ្ចឹងទៅវាអាចឲ្យគាត់មានបញ្ហាផ្សេងៗហើយសម្ពាធហ្នឹងមិនមែនពេលខ្លះមិនមែនដោយសារតែគាត់ធ្លាក់ដោយសារចំណេះដឹងពួកគាត់ទេគាត់ធ្វើត្រូវទាំងអស់គាត់តាមប៉ិនលទ្ធផលរបស់គាត់គួរតែជាប់ប៉ុន្តែវាធ្លាក់វាបែរជាធ្លាក់ដោយពួកយើងមើលការពីឆ្នាំទៅការឆ្នាំទៅអ្នកដែលជាប់អ្នកដែលធ្លាក់ហ្នឹងគឺច្រើនហើយអ្នកខ្លះអ្នកដែលខ្លះសតើសពកាយសតើអីទៀតប៉ុន្តែគាត់បែរជាធ្លាក់ជួនកាលមិនមែនដោយសារលទ្ធផលរបស់យើងហ្នឹងដោយសារតែសមត្ថភាពពួកយើងហ្នឹងមិនដល់ទេប៉ុន្តែដោយសារបច្ចេកទេសអីផ្សេងៗវាធ្វើឲ្យយើងមានបញ្ហាអញ្ចឹងទៅអញ្ចឹងយើងទទួលយកបានអាហ្នឹងដែលពួកយើងគួរតែតោគួរតែប្រឈមមុខណាគួរតែគិតឲ្យហើយថាវាអាចនឹងមានបញ្ហាទាំងអស់នឹងកើតឡើងនៅក្បែរខ្ញុំនេះនៅក្បែរខាងម្ដុំខ្ញុំនេះគឺវាមានបញ្ហាមួយកើតឡើងត្រង់ថាគាត់ប្រឡងទៅដល់ពេលគាត់ប្រឡងធ្លាក់គាត់សម្លាប់ខ្លួនណាគាត់ចងកសម្លាប់ខ្លួនសូត្រហេតុអីបានគាត់ទៅជាចងកមូលហេតុតែមួយដែលខ្ញុំនិយាយមុនហ្នឹងចឹងថាគាត់រំពឹងថាគាត់ជាប់ដល់ពេលគាត់រំពឹងតែមួយផ្លូវដល់ពេលវាចេញអាផ្លូវផ្សេងគាត់ទទួលយកបានដល់ពេលការរំពឹងរបស់គាត់ខ្ពស់ពេកណាគាត់ទទួលយកលទ្ធផលនោះបានវាធ្វើឲ្យគាត់សម្លាប់ខ្លួនអញ្ចឹងខ្ញុំមានវិធីសាស្ត្រខ្ញុំមានរបៀបដែលខ្ញុំអាចចែកចំណុចឲ្យពួកយើងហើយពួកយើងអាចយកទៅគិតខ្លួនឯងថាតើពួកយើងគួរតែធ្វើយ៉ាងម៉េចណាមិនមែនខ្ញុំថាពួកយើងធ្លាក់ទេមិនដែលគាត់ថាវាជាវិធីសាស្ត្រដើម្បីរងាប់ផ្លូវអារម្មណ៍មួយដែរវាតកតងនឹងធម៌ដែរណាតែសារខ្ញុំក៏ជាអ្នករៀនធម៌ដែរប្រពុតគាត់ឲ្យពួកយើងគិតរឿងមួយញយញយគិតវាឲ្យច្រើនដងបើនិយាយទៅគាត់មិនមែនឲ្យយើងគិតអំពីរឿងប្រឡងធ្លាក់ប្រឡងជាប់ទេបណ្ដៃគាត់និយាយអំពីសេចក្តីស្លាប់មនុស្សហាក់ដូចបានគាត់ចេះតែខ្លាចសេចក្តីស្លាប់ហ្នឹងគាត់ខ្លាចអញ្ចេះគាត់ខ្លាចអញ្ចោះមូលហេតុតែមួយដែលគាត់ខ្លាចដោយសារតែពួកគាត់អត់ដាច់គិតគាត់អត់ដាច់គិតថាគាត់អាចនឹងស្លាប់នៅថ្ងៃណាមួយដូច្នេះអញ្ចឹងហើយបានជាដល់ពេលសេចក្តីស្លាប់នឹងកើតមកដល់គាត់ទទួលយកបានគាត់ភ័យស្លន់ស្លោអញ្ចឹងហើយប៉ុន្តែប្រពន្ធគាត់បរៀនពួកយើងថាឲ្យយើងគិតញយញយគិតរហូតណាថ្ងៃណាក៏គិតថ្ងៃណាក៏គិតបើមិនបានគិតរងថាប៉ុន្តែគាត់ឲ្យគិតរងថ្ងៃប៉ុន្តែបើថាយើងមិនបានគិតរងថ្ងៃឲ្យយើងអាសាគិតទៅណា
ថាពួកយើងអាចនឹងមានរឿងនឹងកាត់ឡើងអញ្ចឹងបានខ្ញុំងាកមកបងប្អូនអ្នករៀនថ្នាក់ទី12ខ្ញុំថាខ្ញុំដឹងថាពួកយើងអាចនឹងប្រឡងជាប់ប៉ុន្តែពួកយើងក៏ដឹងថាជួនកាលវាអាចមានករណីផ្សេងៗទៅវាធ្វើឲ្យយើងនឹងទៅជាប្រឡងធ្លាក់អញ្ចឹងអ្វីដែលពួកយើងត្រូវធ្វើគឺគិតទាំងជាប់គិតទាំងធ្លាក់គិតទាំងតាំងជាប់គិតទាំងធ្លាក់គិតយ៉ាងម៉េចឧទាហរណ៍បើជាប់ថាយើងគិតថាអញប្រឡាក់សមត្ថភាពប៉ុណ្ណឹងជាប់ហើយប៉ុន្តែបន្ទាប់ពីជាប់ពួកយើងត្រូវធ្វើអីអញត្រូវរៀនមុខវិជ្ជានេះអញត្រូវបន្តនៅសាលានេះហើយមិនមិនអញ្ចឹងណាឬក៏អញត្រូវរៀនបដាធ្វើការប្រាក់អាហ្នឹងជាយើងគិតឲ្យហើយក្នុងករណីដែលពួកយើងជាប់អាហ្នឹងយើងគិតឲ្យហើយទៅយើងអាសាគិតញយដងញយដងទៅបន្ទាប់ពីផ្លូវគិតហ្នឹងហើយมันអាចបញ្ចប់ដំណឹងឯងពួកយើងត្រូវគិតមករកផ្លូវធ្លាក់ដែរហ្នឹងអញឧទាហរណ៍បើធ្លាក់គិតមិនហីធ្លាក់ឧទាហរណ៍ថាកណ្ដាស់យើងប្រឡងអស់ហើយស្រាប់ដល់ចុងម៉ោងធ្លាក់ចូលទឹកបាត់ឧទាហរណ៍ណាឬក៏កពប់ទឹកធ្លាក់សើមហ្នឹងទៅអាហ្នឹងគឺគេឲ្យយើងធ្លាក់ឧទាហរណ៍អញ្ចឹងខ្ញុំឧទាហរណ៍ឯណាមែនអីទេអញ្ចឹងពេលដែលរឿងនឹងមកដល់យើងគិតឲ្យហើយថាអញបើធ្លាក់ប៉ុន្តែបើជាប់វិញចេះហើយចុះបើធ្លាក់គិតមិនបើធ្លាក់អញត្រូវធ្វើអីរៀនប៉ុនមួយឆ្នាំទៀតអីអញ្ចឹងទៅខំប្រឹងប្រឡងមួយឆ្នាំទៀតឬក៏អីជួយឈ្មោះឬក៏អីអញ្ចឹងទៅឬក៏ទៅរកជំនាញឬក៏យកអាសញ្ញាបត្រធ្លាក់ហ្នឹងទៅរៀនបញ្ញាបត្ររងបន្តមកត4ឆ្នាំត2ឆ្នាំធ្វើឲ្យរៀនបញ្ញាបត្រអីអញ្ចឹងទៅឬក៏យ៉ាងម៉េចអាហ្នឹងយើងគិតឲ្យហើយគិតឲ្យច្រើនដងតាមលទ្ធភាពដែលអាចធ្វើទៅបានពីពួកកណ្ដាលពួកយើងគិតញយដងដោយប្រពន្ធនិយាយដោយប្រពន្ធមានពុទ្ធដីកាអញ្ចឹងថាគិតញយញយដងទៅវាធ្វើឲ្យយើងរងាប់អាចិតហ្នឹងរងាប់អាចិតភ័យខ្លាចរងាប់អាចិតអីហ្នឹងយើងទទួលយកបានថាឧទាហរណ៍ថាយើងគិតរឿងធ្លាក់គិតរឿងជាប់គិតរឿងធ្លាក់គិតរឿងជាប់គិតរឿងធ្លាក់ដល់ពេលលទ្ធផលចេញមកធ្លាក់ហ្នឹងណាធ្លាក់ទៅបើយើងគិតហើយយើងបានត្រៀមចិត្តទទួលយកលទ្ធផលហ្នឹងអាហ្នឹងក្នុងករណីដែលយើងវាសមត្ថភាពយើងវាមិនដល់ប៉ុន្តែក្នុងករណីផ្សេងឧទាហរណ៍បច្ចេកទេសអីផ្សេងផ្សេងអាហ្នឹងយើងតវ៉ាដូចឆ្នាំទៅទៅមិនទៅគេមានគេតវ៉ាគេអីបន្តទៀតមែនទេបន្តពីលទ្ធផលចេញមកវាធ្លាក់ឬក៏ជាប់អញ្ចឹងណាអ្នកខ្លះគាត់ជាប់បែរជាត្រូវធ្លាក់អ្នកខ្លះធ្លាក់បែរជាត្រូវជាប់ហើយអ្នកខ្លះទៀតគីមីជាសាស្ត្របកាយគីមីបែរជាធ្លាក់គីមីសាស្ត្របកាយកណិតបែរធ្លាក់កណិតវាមានតែបញ្ហាទាំងអស់នឹងកើតឡើងណាអញ្ចឹងយើងមិនអាចដឹងមុនថាតើនឹងអាចមានរឿងកើតឡើងទេប៉ុន្តែយើងគាត់ត្រៀមចិត្តថាបើសិនជាធ្លាក់ពីយើងត្រូវធ្វើម៉េចហើយបើសិនជាជាប់យើងត្រូវធ្វើម៉េចហើយនេះជារឿងដែលបងប្អូនត្រូវគិតឲ្យហើយត្រៀមចិត្តឲ្យហើយណាបើបងប្អូនអត់ត្រៀមចិត្តទេអាហ្នឹងនៅពេលដែលរឿងនឹងការបណ្ដោះអាហ្នឹងយើងពិបាកទទួលយកអញ្ចឹងវាអាចមានសម្ពាធផ្លូវចិត្តអីផ្សេងផ្សេងឧទាហរណ៍រហូតដល់មានអីសម្លាប់ខ្លួនអីក៏ថាបានអាហ្នឹងវាអញ្ចឹងហើយបញ្ហាហ្នឹងវាមានមែនព្រោះយើងត្រូវទទួលយកណាវាមានមែនមានអ្នកខ្លះគឺថាគាត់រំពឹងខ្ពស់ថាគាត់ជាប់ហើយអ្នកខ្លះជាប់ហើយដល់ពេលនេះទេអន់ពេកក៏គាត់ព្រមដែរគាត់អត់សុខចិត្តដែរអញ្ចឹងក៏ជាបញ្ហាដែរអញ្ចឹងក៏យើងត្រូវត្រៀមគ្រប់ប្រណិតថាបើជាប់បាននិទេសល្អវាយ៉ាងម៉េចហើយបើជាប់បាននិទេសអន់វាយ៉ាងម៉េចហើយបើធ្លាក់វាយ៉ាងម៉េចយើងត្រូវគិតបណ្ដោះទៅណាហើយខ្ញុំសូមនិយាយបន្តិចទៀតតទៅនឹងបើសិនជាករណីដែលពួកយើងធ្លាក់ពួកយើងមានជម្រើស3ខ្ញុំជម្រើសច្រើនជាង3ណានិយាយទៅយើងនិយាយជម្រើសទី1គឺពួកយើងបញ្ញាថារៀនមួយឆ្នាំទៀតក្នុងឧទាហរណ៍ណាបញ្ញារៀនមួយឆ្នាំទៀតអានោះទី1ចំណុចទី2ចំណុចទី2បើសិនពួកយើងនេះចង់ទៅរៀនទៅបំពេញទៀតអាហ្នឹងបានពួកយើងយកសញ្ញាបត្រធ្លាក់ហ្នឹងទៅយកទៅបញ្ជាក់សាលាក្រុងយកទៅអីអញ្ចឹងទៅឬក៏ឥឡូវគេឡើងបញ្ជាក់សាលាក្រុងដោយបញ្ជាក់តាមឃុំតាមសង្កាត់តាមអីអញ្ចឹងណាពួកយើងបញ្ជាក់ហើយពួកយើងយកអាហ្នឹងទៅរៀនបញ្ញាបត្ររងបញ្ញាបត្ររងជាទូទៅរៀន2ឆ្នាំពួកយើងរៀន2ឆ្នាំហើយប្រឡងភាសាប្រឡងនៅសាលាហ្នឹងណាប្រឡងសាលាភាសាហើយចាំយើងប្រឡងមកសាទៀតចូលរៀនបញ្ញាបត្រអាហ្នឹងដូចតែគ្នាទេវាអត់មានអីខុសគ្នាទេហ្នឹងបើសិនជំនាញខ្លះបើតែជំនាញខ្លះគេអត់តម្រូវជំនាញខ្លះតោះតែយើងជាប់តែម្ដងអាហ្នឹងយើងគិតទៅតាមហ្នឹងណាហើយផ្លូវផ្សេងឧទាហរណ៍ឈប់រៀនតែម្ដងណារៀនជំនាញអ่ะយើងរៀនជំនាញរៀនតែស្អីស្អី
ឃើញកាត់ដីដីកៅអៅដីអីអញ្ចឹងឬក៏អីផ្សេងផ្សេងអញ្ចឹងណាបើកន្លែងនេះកន្លែងនោះហើយនោះស្រាចិត្តប៉ុន្តែក៏ជាទូទៅបើតាមខ្ញុំគិតពួកយើងគួរតែរៀនទៅទៀតពីព្រោះរៀនទៅទៀតវាមានប្រយោជន៍ច្រើនសម្រាប់ពួកយើងណាអូខេអញ្ចឹងរឿងហ៊ានរឿងមិនរៀនរឿងអីអានេះយើងគិតទៅតាមនឹងចោះប៉ុន្តែអ្វីខ្ញុំផ្ដោតគឺរឿងចិត្តសាស្ត្ររឿងការយល់ដឹងឬក៏សម្ពាធផ្លូវចិត្តបើសិនពួកយើងលទ្ធផលនឹងវាចេញមកយ៉ាងម៉េចយ៉ាងម៉េចណាពួកខ្ញុំគិតថាវាគួរតែពួកយើងគួរតែស្វែងយល់រឿងហ្នឹងដោយសារខ្ញុំក៏មានក្មួយរណៈទី12ដែរខ្ញុំតែងតែនិយាយជាមួយអាសានិយាយជាមួយហេតុអីពួកខ្ញុំគិតថាខ្ញុំខ្លាចពីពួកក្មេងវានៅអាចិត្តហ្នឹងវាមិនទាន់បានទន្លំទលាយវាមិនទាន់បានគិតច្រើនណាអញ្ចឹងខ្ញុំអាសានិយាយថាក្មួយឯងក៏មិនគិតក៏និយាយក៏មិនគិតតែរឿងជាប់ណាតែគិតរឿងធ្លាក់ផងបើធ្លាក់ក្មួយឯងទៅធ្វើអីបើជាប់ក្មួយឯងទៅធ្វើអីពីពួកបើសិនក្មួយឯងគិតតែរឿងជាប់បើសិនជាធ្លាក់អាចនឹងរងសម្ពាធហើយសរជ្រុំជ្រួមទៅសម្លាប់ខ្លួនបានគិតយ៉ាងម៉េចអញ្ចឹងពួកយើងដូចគ្នាណាដូចខ្ញុំនិយាយមិនអញ្ចឹងថាត្រូវគិតទាំងអស់ណាគិតដែរអូខេហ្នឹងហើយគិតទាំងអស់ហើយខ្ញុំក៏បានខ្ញុំចាច់វីដេអូនេះជាពីរខ្ញុំនិយាយអញ្ចឹងថាទី1ខ្ញុំផ្ដោតទៅលើបងប្អូនហើយទី1ទៀតខ្ញុំផ្ដោតទៅលើពូមីងអំពូមីងដែលគាត់មានកូនអំពូមីងក៏ត្រូវតែគិតដែរថាអ្នកខ្លះណាដូចបងប្អូនមួយដែលខ្ញុំនិយាយថាគាត់សម្លាប់ខ្លួនហ្នឹងគាត់ធ្លាក់ហើយមកដល់ផ្ទះម្ដាយគាត់ថាឲ្យគាត់ទៀតពេលយើងមើលសម្ពាធផ្លូវចិត្តប៉ុណ្ណាអាធ្លាក់ពងប្របាក់ចិត្តផងហើយដល់ពេលហើយមកដល់ផ្ទះម៉ែថាឲ្យទៀតឡើងទៅលើផ្ទះបាត់សំណោយូរពេកហៅហូបបាយមិនឃើញឡើងទៅមើលស្តេគាត់ចង់កោសម្លាប់ខ្លួនបាត់ហើយដល់ពេលអញ្ចឹងសួរគុកខុសពីណាគេបើមែនតើគាត់ខុសម្ដាយគាត់នឹងអីពីព្រោះអីពួកគាត់ពួកគាត់អត់យល់អារម្មណ៍កូនពងប្របាក់ចិត្តផងហើយទៅជាតែថាឲ្យយាយថែមទៀតណាអញ្ចឹងបានថាពូមិញក៏ទៅតែយល់ហើយខ្ញុំជឿចិត្តថាម្ដាយឪពុកម្ដាយពីច្រើនគាត់យល់ហើយគាត់បានយល់ប៉ុន្តែគាត់ណាភាកតិចគាត់អាចនឹងមានបញ្ហាទៅថាគាត់រំពឹងខ្ពស់ពេកអូនិយាយមួយទៀតដែរតើតើនឹងរឿងរំពឹងខ្ពស់ហ្នឹងនៅសាលានៅអំពេញមួយមានអ្នកគ្រូម្នាក់គាត់មានកូនប្រុសតែម្នាក់គាត់កូនប្រុសគាត់តែម្នាក់គាត់ហើយដល់ទៅពេលគាត់គាត់គិតថាគាត់មានកូនតែមួយគាត់ឲ្យវារៀនឲ្យប្រឹងអត់មានធ្វើអីល្ងរៀនវាបានបន្ទុកប្រមាណអីប្រមាណគាត់ឆែកគាត់ត្រួតពិនិត្យអីចោះឡានចោះឡានដល់ទៅពេលគ្នាវា stress អារឿងរៀននឹងផងអីផងអញ្ចឹងច្រើនពេកទៅវាស្អីមានអាសវត្តគេមានអាកូនសភៅគេនោះកូនសភៅកំណត់ហេតុគេនោះគាត់គិតស្អីដល់ទៅពេលម្ដាយគាត់មើលចំមើលឡើងដល់អាចំណុចមួយនោះនិយាយថាគាត់ចាប់ផ្ដើមបាក់ទឹកចិត្តគឺគាត់ថាគាត់ធ្វើគាត់មិនអាចបំពេញតម្រូវការម្ដាយគាត់បានអីអញ្ចឹងណាអញ្ចឹងគាត់មានបំណងថាចង់អីរោវិធីសាស្ត្រសម្រាប់ខ្លួនឯងផ្សេងៗហ្នឹងតើតោះតែម្ដាយគាត់ឃើញហើយបានចាប់ផ្ដើមឈប់ឲ្យកូនរៀនឲ្យទៀតឲ្យវាដើរលេងខ្លះឲ្យវាលេងហ្គេមឲ្យវាទៅលេងលេងនេះលេងនោះអញ្ចឹងណាដើម្បីឲ្យបន្ធូរអារម្មណ៍របស់វាអញ្ចឹងវាលេងឲ្យទៅប៉ះតែបើសិនយើងដាក់សំភារចង់ក្រោយផងមានស្អីបាត់បង់នឹងកូនបាត់បង់នឹងអីអញ្ចឹងតែអញ្ចឹងគាត់ថាបើពូមីងគាត់មានកូនឲ្យទៅរៀនណាស់ដូចតែពីអីឲ្យវារៀនតាមតាណាទៅគាត់ថាយើងណែនាំវាបើសិនជាធ្លាក់ឲ្យឥឡូវគិតមិនខ្មិចយើងភាសាជាមួយកូនអញ្ចឹងទៅកម្លោយគាត់មានអារម្មណ៍ថាគាត់នៅតែឯងឯកាអីអញ្ចឹងណាពីព្រោះអាហ្នឹងវាជាផ្នែកមួយដែរអាហ្នឹងនិយាយរួមទៅថាអំពូមីងគាត់អាចនឹងយល់ហើយផ្សេងខ្ញុំផ្ដោតសំខាន់ថាកម្លោយទៅថាឲ្យវាទៅបានហើយលើកទឹកចិត្តបន្ថែមអាបាត់ធ្លាក់ឥឡូវចាំមើលលទ្ធផលសម្រាប់ចុងក្រោយវាយ៉ាងម៉េចបើគេធ្លាក់មែនតើអត់មានអ្នកតវ៉ាអីហ្នឹងយើងទៅតាមដំណើរទៅរៀនមួយឆ្នាំទៀតឬក៏យើងភាសាជាមួយបងជាមួយពូជាមួយអ្នកណាដែលគាត់យល់ដល់ផ្នែកបរិញ្ញាបត្រអីអញ្ចឹងយើងគិតទៅតាមហ្នឹងទៅណាអូខេអញ្ចឹងសរុបមកវិញអ្វីដែលខ្ញុំចង់និយាយគឺទី1ខ្ញុំចង់ឲ្យបងប្អូនគិតទាំងពីរផ្លូវណាគិតទាំងផ្លូវជាប់គិតទាំងផ្លូវធ្លាក់ពួកយើងអាចគិតតែមួយផ្លូវបានទេអាហ្នឹងចំណុចទី1ចំណុចទី2សម្រាប់អំពូមិញដែលគាត់មានកូនអាហ្នឹងត្រូវ
្រូវរក្សាយើងនិយាយថាជំរុញលើកទឹកចិត្តបន្ថែមកុំបន្តិចប្រអាប់កុំអីប្រយ័ត្នបាត់បង់កូនបាត់យើងដែរយើងស្រឡាញ់ខំថែរក្សាមករាប់ពាន់ឆ្នាំមកណាអញ្ចឹងតប៉ុណ្្នេះវាថាវាមានបទពិសោធន៍នៅក្បែរខ្ញុំនេះវាមានអញ្ចឹងមែនបន្ទាប់ពីប្រឡងហើយធ្លាក់គាត់មកពុកម្ដាយថាឲ្យទៀតទៅគាត់សម្រាប់ខ្លួនណាតែគេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងដើម្បីចែកចម្លែកហើយបើសិនជាពួកយើងឆ្ងល់អីឬក៏អីមានការមិនពេញចិត្តអីឬក៏ចង់តិចទៀតអីអានោះស្រេចចិត្តណាអត់ជាបញ្ហាទេខ្ញុំទទួលយកទាំងអស់គេអញ្ចឹងសូមបញ្ចប់វីដេអូនៅប៉ុណ្្នឹងចាស់ហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបើមានឱកាសណា